មិនដឹងថាលោកយាយលំបាកយ៉ាងណាទេលោកយាយ បាក់ណាខ្ញុំទៅណាឆ្ងាយអត់បានខ្ញុំវិលមុខខ្ញុំលើឈាមនោះអត់ហ៊ានអុំទូកឆ្ងាយទេ នោះផ្ទះគាត់បងប្អូនណានៅលើទឹកបាទបណ្ដែតលើទឹកគឺយើងបានឃើញតិចតិចហើយអញ្ចឹងយើងចាំមើលតិចទៀតថាទៅជួបអំស្រីជីវភាពគាត់លំបាកយ៉ាងណាបងប្អូនអើបងប្អូនដែលចង់ជួយគាត់បងប្អូនអាចតាក់ទងមកខ្ញុំផ្ទាល់ក៏បានដែរបងណាបាទឬក៏តាក់ទងទៅខាងបងប្រុសដែលគាត់ជាអ្នកបើកទូកនេះយកទៅជួបគាត់ទាំងអស់គ្នានេះបងប្អូននេះលើទឹកបងបាទបាទហើយមកដល់ហើយបាទនៅកន្លែងទឹកបាទមិនដឹងថាគាត់លំបាកយ៉ាងណាទេបងប្អូនទឹកលិចសំបីតែក្មេងគាត់ទៅរៀនទៅសូត្រក៏ពិបាកដែរបងប្អូនមិនដឹងទៅតាមណាច្រកណាទេបាយទឹកអីក៏លំបាកដែរបាទម្ហូបអាហារអីមិនដឹងថាទិញណាទិញណីដែរបងប្អូន ចូលផ្ទះខ្ញុំសិនឬក៏ចូលផ្ទះ ជំរាបសួរលោកយាយ សួរចា បាទលោកយាយឈ្មោះអីដែរលោកយាយ ខ្ញុំឈ្មោះខូនស៊ីថា គាត់និយាយថាលោកយាយមានបច្ចុប្បន្នប៉ុន្មានអី 75 75ហើយសប្តាហ៍ថ្ងៃមកយាយមានកូនប្រហែលអ្នកដែរមក កូ យាយ នម្នាក់ទេ កូនម្នាក់ កូនស្រី ហើយចុះឥឡូវហ្នឹងគឺនៅប្រហែលអ្នកមកយាយ នៅម្នាក់ឯង នៅម្នាក់ឯង ចា បាទហើយនៅម្នាក់ឯងដឹងបាយដឹងទឹកណាទេបាទណាលោកយាយបាទហើយលោកយាយនៅភូមិឃុំអីដែរលោកយាយ ខ្ញុំនៅភូមិជ្រោយស្ដីឃុំ ចា តពាំងម្ដេញស្រុកកកោខេ ស្រុកកត្តពោធិ៍សា ក ត់ ខេត្តពោធិ៍សាត់មើលទៅ ចា ឃើញ ខ្ញុំ ពីការទុកលំបាករបស់លោកយាយដោយសារមានបងប្រុសគាត់ឆាតទៅក្រុមការងារខ្ញុំដើម្បីឲ្យមកចោះជួយលោកយាយបាទមកកដាលទឹកបងប្អូនបាទនៅឆ្ងាយដែរប្រហែលជាដីប្រហែលគីឡូដែរជីទឹកមកជួបគាត់នៅក្នុងទឹកហើយនៅក្នុងព្រៃបាទអញ្ចឹងបងប្អូនដែលគាត់បាទចង់ជួយបាទបងប្អូនអាចតាក់ទងមកលេខខ្ញុំបាទផ្ទាល់តែម្ដងបាទណា017ការ៉េ768និង087ការ៉េ768បងប្អូនអាចតាក់ទងតាមលេខខ្ញុំខ្ញុំនឹងប្រាប់ប្លង់ហើយតាក់ទងទៅខាងបងប្រុសឲ្យយកជំនួយមកជួយលោកយាយ មិនដឹងថាលោកយាយលំបាកយ៉ាងណាទេលោកយាយ បាក់ណាខ្ញុំទៅណាឆ្ងាយអត់បានខ្ញុំវិលមុខខ្ញុំលើឈាមនោះអត់ហ៊ានអុំទូកឆ្ងាយទេ បាទហើយឥឡូវយើងមើលទៅគាត់នៅតែម្នាក់ឯងទេបងប្អូនមើលគាត់នៅផ្ទះគាត់ណានេះមិនគាត់លំបាកខ្លាំងមែនតែនទាំងដែលគាត់នៅលើទឹកបាទហើយទឹកនេះខ្ញុំបានទៅសួរគាត់មិញនេះគាត់ថាជម្រៅវា5ម៉ែត្របាទអញ្ចឹងមានន័យថាមនុស្សចូល3តង់ហើយជ្រៅបាទនៅជ្រៅហ៎បងប្អូនជ្រៅបាទហើយមើលបងប្អូនយើងនៅនេះប្រហែលជាប្រមាណគ្រួសារដែរមិនយាយ បានដែរលោកយាយ បាទ ច្រើនច្រើនគ្រួសារ ប្រហែល បងនៅនេះ គ្រួសារហ្នឹងហ៎ បង 34គ្រួសារ 34គ្រួសារអូបាទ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 អញ្ចឹងនៅអញ្ចឹងទាំងអស់គ្នាបងអើយមើលមើលទៅវាពិបាកណាស់យើងយើងអត់យើងនៅលើគោកយើងស្រួលបងដល់ពេលនៅលើទឹកចេះពិបាកណាស់បងតាំងពីការធ្វើដំណើរតាំងពីបត់ដៃបត់ជើងអីពិបាកណាស់អញ្ចឹងខ្ញុំសូមសំណូមពរដល់បងប្អូនទាំងអស់ដែលគាត់ចង់មានជំនួយជួយឬក៏ចង់អីមកជួយលោកយាយអីបងប្អូនណាបងប្អូនអាចតាក់ទងតាម page ខ្ញុំបាទផ្ទាល់តែម្ដងក៏បានដែរគឺមកដល់មកបាទយើងមកមកដល់មកជួយគាត់ផ្ទាល់ផ្ទាល់ទៅបានណាបងណា ចាអញ្ចឹងលោកយាយមានអីចង់និយាយអត់លោកយាយ ខ្ញុំសូមឲ្យបងប្អូនទាំងអស់នេះជួយខ្ញុំព្រោះខ្ញុំនេះដុនដាបជាងគេណាលោក ចា ចាគឺគាត់ពិបាកជាងគេនៅកន្លែងហ្នឹងហើយឲ្យលោកយាយមិញគាត់ថាដែរក្មេងៗនៅហ្នឹងគឺគាត់អត់បានទៅរៀនទេចាអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាឃើញវីដេអូហ្នឹងហើយពុកម៉ែបងប្អូនទាំងគ្នាជួយឲ្យ comment នៅខាងក្រោមហ្នឹងមកសម្រាប់បងប្អូនដែលគាត់ចង់ជួយទៅដល់លោកយាយឬក៏ទៅជួយទៅដល់បងប្អូនដែលគាត់នៅនឹង34គ្រួសារទៀត ចាចា មានលុយបាទដូរលុយមួយចំនួនបាទ100000រៀលបាទ ចា ជូនលោក ជូន យាយបាទ ទៅ សម្រាប់ ចា ទុកទិញថ្នាំទុកទិញអេម្ហូបអាហារញ៉ាំលោកយាយណា ឲ្យបានមគ្គផលឲ្យបានដល់មេត្តាបិតាញាតិកាទាំង7ស្ដានដែលបានចែកឋានទៅក្តីរស់នៅក្តីកសូមមកទទួលផលឡានសង្ឃពីដៃចៅទាំងអស់គ្នានឹងឲ្យចៅរស់ស៊ីឲ្យមានបានទៅទីណាកន្លែងណាបានសេចក្តីសុខក្តីចម្រើន មានជីវិត សាធុសាធុជាចុងក្រោយដែរខ្ញុំបាទបាទម្ចាស់ហាងម៉ូតូទំនើបសួរវិចិត្រហើយក៏ដូចជាក្រុមការងារខ្ញុំបាទទាំងអស់បានយកបាទចំនួនមកជូនលោកយាយមានអីទេមានតែខ្មែរជួយខ្មែររួបរวมខ្មែរបាទសាមគ្គីខ្មែរបាទមានតែខ្មែរស្រឡាញ់ខ្មែរគ្នាឯងទេហើយក៏សូមជូនពរឲ្យលោកយាយកុំឲ្យមានជំងឺចំកាត់ឈ្នះអស់មានត្រូវបាទយប់ប្រលប់កុំឲ្យមានឈឺឆ្កាត់អីគឺថាលំបាកណាស់បងប្អូនបាទមើលខ្ញុំមើលឃើញផ្ទាល់គឺឃើញ គឺ ថា ពិបាកខ្លាំង បាទដុនដាបមែនតែនបងប្អូនឃើញថានេះមិនមិនមិនគាត់អត់មែនតែនអត់ឲ្យថែមទាំងផ្ទាល់ទៀតណាបងប្អូនបាទនៅក្នុងទឹកសំបីតែខ្ញុំជីទុកបាទខ្ញុំនៅតែភ័យឲ្យគាត់ចាស់គាត់អាយុ75ហើយ ចា អញ្ចឹងអត់មានកូនទីពឹងទេកូនមានតែមួយហើយកូនទៅនៅខាងគេបាទទៀតហើយគាត់នៅតែតែឯងទេបងប្អូនណាអញ្ចឹងបងប្អូននៅទឹកដីនេះបាទបងនៅនៅខាងស្រុកកកខេត្តពោធិ៍សាត់ អញ្ចឹងបងប្អូនចង់មកជួយគាត់អីបងប្អូនអាចទំនាក់ទំនងមក page ខ្ញុំផ្ទាល់តែម្ដងបាទសូមអរគុណបាទសូមជម្រាបលា។